សូមថ្វាយបង្គំព្រះឥន្ទ្រទេវតាគ្រប់អង្គក្រោតរឿងអីព្រះម៉ែមានបន្ទូលមកក្រាបទូលឡោះហ៊ានមកក្រាបនាងលួចយកផ្លែសដាទឹករបស់ខ្ញុំម្ចាស់ស៊ីអស់ហើយហើយឲ្យអ្នកគ្រឿគោស៊ីអស់ទៀតប៉ុន្តែប៉ុណ្ណោះគេបានឲ្យទេវតាទី7ទៅជួយញូឡាងឯឡូវពោះធំព្រមទាំងមានកូនមួយផងអើតែការទំនាក់ទំនងរវាងប្រុសនិងស្រីគឺព្រះអង្គជាអ្នកទទួលខុសត្រូវទីបំផុតព្រះអង្គតាមស្រឡាញ់ស្រីដោយលួចលាក់ឯឡូវព្រះនាងរៀបការជាមួយមនុស្សក្នុងទឹកស្មោះឲ្យទីវិមាត់ទីលួចយកឆ្កែស័ក្តិសិទ្ធិរបស់យើងទៅស្ងោស៊ីអស់តើឯងជានណាទូលបង្គំឈ្មោះអ៊ីឡាងរហស្សនាមផ្នែក3ផ្នែកទី3របស់ទូលបង្គំខ្វាក់កណ្ដាលសាវៀតណាឥឡូវមានទៅយកផ្នែកឆ្កែមកជំនួសវិញក្រាបទូលឋានកណ្ដាលមានច្បាប់ឋានកណ្ដាលឋានលើមានច្បាប់ឋានលើឥឡូវគេប្រព្រឹត្តខុសសូមព្រះអិនអនុញ្ញាតឲ្យទូលបង្គំដាក់ពិន័យគេផងទៅក្រាបទូលទេវតាមហាសាលមិនត្រូវឆេវឆាវពេកទេគេលួចយកបញ្ជីស្លាប់រស់របស់ទូលបង្គំទៅគូប្រទេសប្រដាស់18ឆ្នាំមកហើយមិនទាន់មានមនុស្សស្លាប់នៅឡើយទេខ្លះអាយុដល់ទៅ150ឆ្លាយទៅហើយបើព្រះអង្គមិនចាត់ការរឿងនេះទេទូលបង្គំយមរាជមិនព្រមទទួលខុសត្រូវទៀតទេក្រាបទូលសេនាចាប់លោហានបង្ក្រាបអ្នកមកឲ្យយើងភ្លាមតកាណាខ្លៃសេះហើយមានកាយទៅយើងកំពុងតែដេកអូបងប្អូនទាំងអស់គ្នាមកជួបជុំគ្នាអស់ហើយមកជួបជុំគ្នាល្អណាស់គេមិនមែនក្រាបអ្នកទេគេទៅបង្ក្រាបអ្នកនឹងមកក្រាបខ្លាវត់ដោយតែគ្នាតើបង្ក្រាបខ្លាទីនេះមិនមែនជានេតិរបស់ឯងទេឯទូលបង្គំជាអ្នកតំណាងបង្ក្រាបអ្នកលោកព្រមជួយដល់គេឬក៏តាក់តងរឿងនេះដែរទេរឿងនេះគ្មានតាក់តងអីជាមួយនឹងទូលបង្គំទេហើយថ្ងៃនេះអាកាសធាតុអីក៏អាប់អួរសម្បើមម្លេះបងផ្កាពិតជាចិត្តល្អណាស់ជួយដោះស្រាយរឿងរបស់ខ្ញុំសូមអរគុណល្បងប្រយ័ត្នតិចសភាពការមិនស្រួលហើយណែបង្ក្រាបនេះកុំរត់ទៅការជួយរឿងបងប្អូនរបស់យើងឯងជាអ្នកច្រានបាយមួយឆ្នាំមកទូលប្រងតែម្ដងបើណាឲ្យស៊ីឯងនៅស្ងៀមណាំឲ្យស៊ីឯងលោឡាយ៉ាងចឹងឯងចាត់ការចាត់ការយ៉ាងម៉េចគេធ្វើបាបយើងទៅហើយមិញគ្រាន់តែលះហានកប៉ិកកប៉ុកមានអីគួរអស្ចារ្យទៅលួចស៊ីផ្លែសដាទៅផ្សងព្រាមមកសងមកប្រម៉ែប្រទៀនគេនឹងតែងទូជារឿងធម្មតាហ្នឹងរៀងរាល់ឆ្នាំប្រម៉ែតែងតែសងផ្លែសដាអាលើសោយផ្លែចេញមកវិញយ៉ាងម៉េចឯតឹមស៊ីហើយមួយឥឡូវចង់ស៊ីមួយទៀតឬមួយខ្លាចយើងមិនហ៊ានស៊ីអាឥឡូវដល់វេនអ្នកណាដល់វេនអ្នកណាដល់វេនអ្នកណាលោកចៅមហាអាងមានទួនាទីជាចៅមហានិយាយតែប្រេះតែផ្ដាស់ឃើញទៅសុំបីតែសុបិឯងតៃហេតុអីក៏មិនឲ្យគេទាំងពីររស់នៅជាមួយគ្នាបានហេតុអីធ្វើឲ្យគេទាំងពីរអ្នកក្អួតធ្លាក់ឈាមតើគេមានអីមិនគួរក៏បីចំពោះលោកលោកចាស់ហើយគួរទៅចូលនិវត្តដោយសារតែលោកមានកំហុសច្រើនណាស់បណ្ដោយឲ្យមនុស្សប្រុសទៅស្រឡាញ់មនុស្សប្រុសស្រីស្រឡាញ់ស្រីសត្វទៅស្រឡាញ់មនុស្សពិតមែនហើយពិតមែនហើយអារឿនគឺវាអញ្ចឹងណាលោកគ្រាន់តែជាយំរៀងទេកុំបោះការគួសំពេកមកខ្ញុំចង់សួរលោកថានៅឯឋានកណ្ដាលមានស្រីម្នាក់កូនដល់ទៅ16អ្នកសុទ្ធតែស្រីមិនបានឲ្យគ្នាមានកូនប្រុសមួយផងទីបំផុតនាងនោះឈឺចិត្តពេកក៏ធ្វើអត្តឃាតដល់គ្នាចុះដល់ឋាននោះលោកយមរាជសួរគ្នាថាស្លាប់នឹងដោយគ្មាននីទេហេតុនេះត្រូវទម្លាក់គ្នាទៅក្នុងផ្ទះខ្លាញ់អូយបំពងគ្នាដូចជាបំពងស្ដាយដីយ៉ាងអើយអសូរណាតើធ្វើរបៀបនឹងមិនត្រូវច្បាស់ទេប្រកាសនេះប្រកាសនេះអាយុជីវិតមនុស្សនៅឋានកណ្ដាលគឺមានកំណត់រួចស្រេចទៅហើយគ្មានអីត្រូវមកតវ៉ាទៀតទេធ្វើនេះបាននេះថាបង្ករឿងយើងត្រូវតែធ្វើទៅតាមច្បាប់របស់យើងណែតាមច្បាប់តាមច្បាប់ស្អីទៅអ្នកណាជាអ្នកកំណត់ច្បាប់នេះគេថាមេឃមានតែមួយជាន់ទេលោកចង់ត្រួតត្រាមេឃដល់តែ9ជាន់ឯនោះអាងតែសំដីខ្លួនជាអ្នកធំចេះតែថាទៅក្រាបទូលព្រះឥន្ទ្រអ្នកទាំងអស់គ្នាយល់ថាបង្ក្រាបអ្នកពេលនេះដូចជាហួសហេតុពេកហើយហេតុនេះសូមអនុញ្ញាតឲ្យទូលបង្គំវាយជាមួយគេដើម្បីបដៅគេម្ដងទៅក្រាបទូលគួរឲ្យអស់សំណើចណាស់ឯងអាចវាយឈ្នះគេដែរត្រូវតែវាយត្រូវតែវាយវាយឲ្យបង្ក្រាបនេះអាបង្ក្រាបនេះទោះបីនៅឋានលើនេះមានច្បាប់មិនត្រឹមត្រូវក៏ដោយប៉ុន្តែយើងឲ្យឯងទាំងពីរអ្នកទៅចាប់ជាតិនៅឋានកដាលម្នាក់ចាប់ជាតិជាជ្រូកម្នាក់ចាប់ជាតិជាឆ្កែហើយមិនអាចចាប់ជាតិមកវិញបានជាដាច់ខាតឈប់សិនមានការអីមិនកដាទោះទូលបង្គំជាបញ្ជារ
់យើងបើសិនជាទូលមកគុំឲ្យព្រះអង្គទៅកើតជាកលានសុខចិត្តទៅយកចាប់ភ្លាមទៅអូលឿនឡើងទៅចាប់ឈប់សិនគំប្រាងគង់ស៊ីអ៊ីមព្រះអង្គយើងទាំងអស់គ្នាអាចខ្លាយខ្លួនទៅជាទេវតាយ៉ាងនេះយ៉ាងហោចណាស់ក៏ត្រូវតាំងសិលអស់ 18,000 ឆ្នាំដែរកិច្ចការឋានកណ្ដាលអ្វីអ្វីក៏ដោយចំពោះយើងគឺវាជារឿងកំពេចកំប៉ុកលោហានបង្ក្រាបនេះបង្ករឿងយ៉ាងនេះគឺវាជារឿងធម្មតាមួយតែប៉ុណ្ណោះមិនក៏ព្រះអង្គមិនឆ្លៀតឱកាសនេះឲ្យគេដោះស្រាយកិច្ចការក្នុងឋានកណ្ដាលដើម្បីឲ្យគេស្គាល់កាន់តែច្បាស់និងយល់កាន់តែច្បាស់តែម្ដងទៅព្រះអង្គព្រះនាងគង់ស៊ីអ៊ីមមានបន្ទូលពីរោះខ្លាំងណាស់តើពីរោះមែនអាលឥតនេះយកលេសសច្ចធម៌មកមើលស្រាលពួកយើងទាំងអស់គ្នាក្រាបទូលនិយាយតែផ្ដាស់កុំមាត់ព្រះនាងទ្រង់ជ្រាបហើយបង្ក្រាបនេះអ្វីដែលឯងធ្វើតើមានបំណងយ៉ាងណាទៅទូលបង្គំគ្រាន់តែចង់ឲ្យទេវតាទាំងអស់ស្វែងយល់អំពីទិដ្ឋភាពពិតពិតរបស់មនុស្សនៅឋានកណ្ដាលព្រោះថាមនុស្សនៅឋានកណ្ដាលនៃអាយុរបស់គ្នាវាមានកម្រិតហេតុនេះហើយចង់គ្នាធ្វើឲ្យវ័យកំពេចកំពុកខុសបន្តិចបន្តួចវាមិនសំខាន់ទេយើងត្រូវដឹងថាមនុស្សគ្នាល្ងង់យ៉ាងណាគ្នាស្លាប់ទៅយ៉ាងណាយ៉ាងណាទៀតនោះហើយពួកគេនោះគឺណែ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 ស្អីណែស្អីណែស្អីហ៎ស្អីស្អីគឺណែណែគឺមកពីគេមានមនោសញ្ចេតនាតែមែនទីលោហានបង្ក្រាបនេះជាការពិតណាស់ព្រះនាងម្ចាស់ឥឡូវយើងនឹងឯងចូលទៅឋានកណ្ដាលស្វែងយល់ពីការពិតមិនហ៊ានទេស្មានតែខ្លាចចង់ចឹងយូរណាស់ហើយមានស្អីបញ្ជាក់ដល់យើងមានមនុស្ស3នាក់វាសនារបស់គេបានកំណត់រួចស្រេចទៅហើយមួយត្រូវធ្វើជាអ្នកសំទាន9ជាតិមួយទៀតធ្វើជាស្រីលោកខ្លួន9ជាតិមួយទៀតធ្វើជាអ្នកកាចសាហាវ9ជាតិបើឯងអាចកែប្រែនូវវាសនាអ្នកទាំង3នោះបានទើបយើងទទួលដឹងថាឯងជាអ្នកចេះឥឡូវនេះឯងចុះក៏ចុះទៅចុះតែក្នុងនាមមនុស្សសាមញ្ញមិនបាច់ប្រើវិជាសិលក៏បានណាមិនឲ្យប្រើវិជាសិលលោហានយកទឹកដីស្មោះត្រង់របស់ឯងទៅបញ្យលពួកគេភ្លាមទៅទូលបង្គំមិនធ្វើឲ្យប្រនាងអស់សង្ឃឹមទេប្រនាងចាំទុកចុះយើងឲ្យគេឯង3ថ្ងៃទៅចុះអរប្រគុណតែ2ថ្ងៃកន្លះគ្រប់គ្រាន់ណាឯងមិនស្ដាប់យើងក៏បានដែរប៉ុន្តែឯងត្រូវចាំថាបើឯងមិនធ្វើតាមបណ្ដាំរបស់យើងទេថ្ងៃក្រោយគុំសង្ឃឹមឡើងទៅឋានលើវិញបានសោះម្យ៉ាងវិទៀតឯងចង់ចូលទៅឋានកណ្ដាលលុត្រាណាតែមានសារអនុញ្ញាតបើមិនចឹងឯងមិនអាចប្រើវិជាសិលរបស់ឯងចូលទៅបានជាដាច់ខាតអាឡងគ្នាជូនដំណើរឯងណាអូអរគុណអាប្អូនសម្លាញ់ហើយបងឯងមានការចង់ផ្ដាំផ្ញើខ្ញុំដែរអីអាប្អូនឯងប្រកាសជាស្លាប់ឯងមិនចេះវិជាគុណហើយគេមិនឲ្យប្រើវិជាសិលទៀតត្រូវប្រយ័ត្នមែនតើអរគុណណាមិនអីទេអាឡងឯងមិនស្លាប់ទេមុននឹងឯងឡើងមកឋានលើនេះឯងនៅស្រលខ្លួនប្រាណរបស់ឯងនៅឋានកណ្ដាលឲ្យតែឯងចូលទៅដល់ក្នុងខ្លួនវិញឯងនឹងមានជីវិតឡើងវិញហើយនៅពេលដែលឯងត្រូវការត្រឡប់មកវិញនោះខ្ញុំនឹងអាចជួយដល់ឯងជានិច្ចជាការប្រសើរណាស់ប្រនាងក្នុងការធ្វើដំណើររបស់ឯងមានឧបសគ្គច្រើនណាស់នេះគឺជាផ្លិតវាសនាល្អសម្រាប់ឯងផ្លិតនេះក្នុងមួយថ្ងៃប្រើបានតែ3លើកទេប្រើមុនវានឹងមានថ្ងៃមួយតែទុកចិត្តចាស់នៅថ្ងៃទី2ថ្ងៃទាំងប៉ុន្មាននឹងបាក់អស់ភ្លាមចាំជាអស្ចារ្យណាស់ទុកជាអាវុធពិសេសទៅចុះផ្លិតនេះមិនអាចធ្វើឲ្យមនុស្សស្លាប់ឬរស់មិនអាចកែប្រែទឹកចិត្តមនុស្សបានតែវាជាវិជាឆ្ពិនភ្នែកមនុស្សនៅឋានកណ្ដាលតែងតែឆ្លក់វង្វេងដោយសារវាជានិចគ្រាន់តែប៉ុណ្ណឹងវាអាចគ្រប់គ្រាន់សម្រាប់ឯងណាស់ទៅហើយអរប្រគុណព្រះនាងអ្វីអ្វីឯងត្រូវប្រយ័ត្នប្រយែងជានិចកុំដាក់ផ្លូវខុសឲ្យសោះណាទូលបង្គំដឹងហើយព្រះនាងគង់ស៊ីអ៊ីមប្រទៀនផ្លិតដល់ឯងចំជាការប្រសើរអស់ចាស់មែនហើយចុះទៅចុះអាឡងផ្លិតអាឡងចង្រ
្រៃវាយោហើយឃើញផ្លឹកគេមិនទាន់យោទេមិនក៏ធ្វើយ៉ាងចឹងប្រអិនជាអ្នកកំណត់ពេលវេលារួចទៅហើយប្រអិនកំណត់ពេលវេលាឲ្យឯងនឹងស្អីដែរណែហើយឯងមកកន្លែងនឹងធ្វើអីដែរហ្នឹងហ៎ខ្ញុំមកយាមល្អយកផ្លឹកទៅឲ្យឡុងពីអ្នកខ្ញុំទៅមិនបានទេប្រអិនមិនបានអនុញ្ញាតយើងទៅច្បាស់អវជាសិទ្ធិពីក្នុងខ្លួនត្រូវតែទៅប្រអិនមិនមែនតែដឹងទេយើងទៅតែមកផ្លែត្រឡប់មកវិញទៅវារួចគ្នាទៅហើយមកយើងទៅមិនបានទេកាលដែលអាឡុងស្ងោឆ្កែរបស់ភ្នែក3ស៊ីឯងស៊ីដែររួចកាលដែលយកផ្លែសដាមកឯងស៊ីអស់ពីរហើយពេលដែលទេពធីតាមួយទឹកឯងនេះចោលមួយសៀតមែនឯងហ៊ានលួចមើលទេពធីតាមួយទឹកខាងឆ្វេងខាងស្ដាំទាំងសងខាងគឺលោហានទាំង18អង្គមហាលោហានមកក្រាបនាគមហាលោហានមកក្រាបខ្លាបើចង់បានកូនត្រូវថ្វាយបង្គំព្រះនាងគង់ស៊ីអ៊ីមព្រះនាងគង់ស៊ីអ៊ីមមេត្តាជួយថែរក្សាខ្ញុំម្ចាស់កើតកូននេះបានសុខផងសូមព្រះនាងគង់ស៊ីអ៊ីមសម្ដែងនូវមហិទ្ធិឫទ្ធិបើមិនអញ្ចឹងទេណែដាច់ឆ្នាំនេះខ្ញុំម្ចាស់អាយុ40ឆ្នាំហើយយើងលីម៉ៅឈិនទទួលតំណែងនេះជាយូរណាស់មកហើយមិនដែលធ្វើខុសអីទេមិនបាច់បង្ខំទេបងគិតតែនិយាយតែគ្នាព្យាយាមអីទេថាហេតុអីបានជាទេវតាមិនប្រោបប្រគល់កូនប្រុសមកឲ្យខ្ញុំម្ចាស់មួយអញ្ចឹងបដិជ្ជគុណបដិជ្ជគុណអត់លោហានទាំង18អង្គនៅឆ្វេងស្ដាំបញ្ចង់បានកូនបានហើយខ្ញុំកណាស្ដាប់បានហើយលាសិនហើយយើងក៏ស្វែងគុំព្រះផងអូសុំអញ្ជើញសុំអញ្ជើញលោហានមកក្រាបនេះបដាជគុណពួកយើងចង់ណែយើងដឹងហើយអ្នកស្រីចង់បានកូនគ្មានបញ្ហាទេខ្ញុំមានផ្ទៃពោះ18ខែទៅហើយនៅមិនទាន់កើតទៀតអូនកុំបារម្ភលោកម្ចាស់អ្នកស្រីមើលណែហឺបេះពីណាមកចាស់បេះពីខាងនោះមកផ្លែកមែនលោកម្ចាស់ហេតុអីបានជាអញ្ចឹងបើសិនជាក្នុងផ្ទះមានចំហាយទេវតាក្នុងផ្ទះច្បាស់ជាមានមើមលិងជឺតាមការពិនិត្យមើលប្រហែលជាអ្នកប្រុសដែរមិនទាន់កើតប្រកាសជាទេវតាចាប់ជាតិហើយប៉ុន្តែក្នុងផ្ទះរបស់យើងមានសិទ្ធិពិសេសម្បើងហ្នឹងបងនិយាយជាមួយគេទៅគេចិត្តកើតហើយលោកម្ចាស់លោកម្ចាស់សូមអបអរសាទរលោកម្ចាស់កូនប្រុសកូនស្រីចាស់កូនប្រុសសូមអបអរសាទរលោកម្ចាស់អបអរសាទរលោកម្ចាស់អូយចាក់អូណែអូយយើងមកដល់កន្លែងណាហើយហ្នឹងមិនឲ្យទៅរកកន្លែងអាឡុងវាចាប់ជាតិមិនក៏មកផ្លូវធំនេះទៅវិញដើរទៅមុខទៅគង់ឃើញនេះគាត់ទៅចុះប៉ុណ្ណឹងក៏ឲ្យខុសកន្លែងដែរមកវាឯងធ្ងន់ពេកកូនយើងវាទៅណាបាត់ហើយបងក៏មិនដឹងដែរលោកម្ចាស់សុខខ្ចីប្រគុណបាត់ជើងតែមកលោកម្ចាស់លោកម្ចាស់អើយខ្ញុំទៅទទួលទៀនបាយហាងស្រាប់តែចេញមកវិញវាឈឺពោះហើយចឹងទៅសុំខ្ចីប្រគុណតែមកសុំខ្ចីតែមកលោកម្ចាស់ខ្ញុំសុំខ្ចីប្រគុណបាត់ជើងតែគុណរបស់យើងមានពីសុំអញ្ជើញអូខ្ញុំទៅមុនខ្ញុំទៅមុនខ្ញុំទៅមុនអីយយអាឡុងអាឡុងអូអាឡុងណែណែអាឡុងលបងលបងអីលបងឯងចាំខ្ញុំយូរហើយអូកុំបន្ទោសខ្ញុំអីមកពីអាចលេនទៅចុកខោផ្លូវបានជាយឺតឯងបន្តិចហ្នឹងណាយកផ្លិតរបស់ឯងទៅយើងឲ្យឯងទៅទិញចង្ក្រិតពីហើយហេតុអីបានជាយូរខ្លាំងម្ល៉េះនេះគឺជាចង្ក្រិតពិសេសមើលឲ្យមកយើងភ្លាមអាឡុងពីបោះហើយគេស្ដាប់យើងអត់ឮគេជាមនុស្សធម្មតាលុះត្រាណាដែលយើងចាប់ជាតិដូចគេដែរចាប់ជាតិយ៉ាងម៉េចបើគេពេញកំឡោះទៅហើយណែឋានទេវតាយើងមួយថ្ងៃស្មើនឹងគេមួយឆ្នាំមិនពិតមែនប៉ុន្តែពេលដែលកើតឡើងឯងនឹងខ្លាយទៅជាមនុស្សលប់សតិឯងដឹងទេហើយបើយើងលប់សតិដែលទៅជួបគេធ្វើអីណែឲ្យតែកិច្ចការនេះបានសម្រេចចាំយើងលួចយកសិលពីឋានលើយកមកប្រើប្រាស់វិញទៅក៏រួចគ្នាទៅហើយមិនក៏និយាយតិចម៉េះដឹងថាឋាននេះគេស្ដាប់សម្លេងយើងបានដែរអីយ៉ូឈឺពោះណាក៏យូរម៉េចអាយ៉ាមានគេឈឺពោះហើយឯកាន់ផ្លែណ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 ែអូយសុំផ្លែខ្ញុំមកដល់ហើយខ្ញុំមកដល់ហើយខ្ញុំមកចាប់ជាតិហើយខ្ញុំមកចាប់ជាតិហើយណាដល់វេនឯងហើយចូលចាចាចាំទៅហ៎អាកុំបញ្ញាពេកខ្ញុំចូលទៅសិនចូលទៅសិនចូលទៅសិនអូយមិនក៏អញ្ចឹង
ំកន្លែងឲ្យភ្លាមអោះភ្លេចផ្លាត់ទៀតណាវីវ៉ុលថូម៉ាស់កោតហើយកោតហើយឲ្យគេកោតហើយកោតហើយកោតហើយអាយ៉ាវីវ៉ុលមានគេកើកូនឯងរៀបចំភ្លាមទៅឆាប់ឡើងឆាប់ឡើងទៅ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 អូនសំឡាញ់អុយកូនប្រុសឲ្យកូនស្រីអាផ្លិតមួយនេះអាយ៉ូខ្ញុំកើតកូនហើយបានកូនប្រុសមួយហក់ណេះយកទៅកើតដែរកើតដែរល្អណាស់ល្អណាស់អើយធៀបអាកាសថ្ងៃនេះល្អណាស់សម្រាប់ភួយទៅណាហើយកសែងពោះកូននេះគឺសម្រាប់ក្មេងនេះក្មេងនេះត្រូវតាកសែងពោះកូននេះណាចាំគេធ្វើឯងធប់ចាំគេផ្លុំម្ដងទៀតគេរួចហើយស្អីទៀតអូបីសាយអូបីសាយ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 អូបីសាយមិនមែនបីសាយទេអូមិនមែនទេគេចេះវិជាសិលគេចេះស្ពិនផ្នែកទេតាមែនទេលោកម្ចាស់យើងទៅប្តឹងអ្នករាជការប្តឹងស្អីអាយនឹងរាជការស្រាប់លោកម្ចាស់ទៅក្មេងយើងចាំនៅផ្ទះយើងទៅបងមើលទៅគួរឲ្យស្រឡាញ់គួរអាណិតខ្លាំងណាស់បើពួកគេត្រឡប់មកវិញណាគេនឹងយកក្មេងនេះទៅវិញហើយវ៉ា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 ណ៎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 អុយឯងមកពីណាមកមិនទៅជាវិជាសិលខ្លាំងម្ល៉េះឥឡូវជួយបង្រៀនយើងផងបាទនេះមមមមមមមស្អីសួរជាវិជាសិលទេមមមមអូចង់មមឯងចង់មមទៅខាងនោះមកគេមានមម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 ានមមឯងសុំម្ដងនេះវីវធំហើយប្រកាសជាវីវមែនគេតែរកបៅមែនណែឯងមកពីណាមកស្ទាបដោះប្រពន្ធយើងអស់ចិត្តហើយនឹងអាចឆ្ងាយយោឯងមកពីណាឯងជួយបងជួយបងបងធំបងធំលោកម្ចាស់ប្រាក់របស់យើងចិញ្ចឹមពួកគេមិនគ្រប់ទេយើងត្រូវរកការងារបន្ថែមទៀតទៅយកគេទៅដាក់កន្លែងកុមារកំព្រាទៅយើងមិនអាចធ្វើអញ្ចឹងតើទេគេនេះប្រកាសជាស៊ីច្រើនមនុស្សស៊ីច្រើនរបៀបនេះច្បាស់ជាទីពឹងខ្លួនបានខ្ញុំបានបង្រៀនគេច្រើនគេប្រកាសជាចេះឥឡូវចាំឲ្យគេនិយាយមកណាណាណាឲ្យហៅយើងមើលធំបងធំឈើឈើណាទៅវិញហៅមកដល់ទៀតមកហៅមកដល់ទៀតមកហៅមកដល់លោកពូគេហៅត្រូវហើយហៅត្រូវហើយតាលោកពូលោកពូណាហើយវាជានិស្ស័យរបស់យើងយើងត្រូវខំប្រឹងឲ្យអស់លទ្ធភាពនៅកំដរគេចោះខ្ញុំទៅធ្វើការហើយណាពុកទៅធ្វើការឲ្យកូនអេខ្ញុំទៅដេកបាក់ដែរលោកហានមកក្រៅខ្លាអាឡុងអាឡុងយើងគ្មានពេលទេអាឡុងឯងស្ដាប់យើងឲ្យច្បាស់យើងដឹងហើយថាឯងគឺជាទេវតាក្រណែឯងមិនដឹងខ្លួនតែប៉ុណ្ណោះព្រោះច្រកមេឃាមិនទាន់បើកឯងកុំភ្លេចឲ្យសោះថាពេលដែលរន្ទះបាញ់ម្ដងឯងហុចក្បាលចេញទៅឯងប្រកាសជាដឹងខ្លួនឡើងវិញជាមិនខានហុចច្រណាលោឡាយទីងចង់ចង់ឯងស៊ីអីណាស៊ីអីម៉ាញ់មិញឯងស្រែកឲ្យខ្លាំងម្ល៉េះឯងរាកនោមណាស់ខោទេឯងមើលតិចមើលមើលនេះផ្លាត់ផ្លាត់អើយអស់សង្ឃឹមនឹងជួយគេហើយអត់ផ្លូវទេហៅផ្លាត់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 ហៅផ្លាត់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 ហៅផ្លាត់ផ្លាត់ផ្លាត់ហៅយកទៅអូមែនផ្លាត់នឹងដែរមែនផ្លាត់នឹងដែរលោកគ្រូពេទ្យមើលតើគេអាចនៅមានសង្ឃឹមជួយបានទេគ្មានសង្ឃឹមទេខ្ញុំដឹងហើយប៉ុន្តែខ្ញុំក្រានតែសួរឲ្យដឹងទៅប៉ុណ្ណឹងថាលោកគ្រូពេទ្យលោកសិទ្ធិវាងមកហើយមិនដឹងមានរឿងហេតុអីទេឆាប់ទៅភ្លាមទៅយ៉ាងតឹកតឹកតឹកបើភ្លឺបើភ្លឺថាម៉េចការពិតគឺនឹងឯងទេហីដល់ថាថ្ងៃយើងធ្វើអញ្ចឹងផងនឹងឯងចាំជាថោកទៀតស្ដេចដាក់មែនយើងធ្វើអីខុសមិនក៏មិនស្ដាប់ណាស់ខាត់ខោចាញ់ធ្លាមអ
បាទហើយបាទហើយសម្រាប់តិចសិនទៅអស់កម្លាំងខ្លាំងណាស់ណែហើយចាំពួកឯងចង់ធ្វើអីហ្នឹងហ៎យើងមានការប្រញាប់ខ្លាំងណាស់ណាដឹងទេជាសំឡេងល្អដែរមិនមែនជាប្រពន្ធរបស់ខ្ញុំពិតមែនហើយពិតមែនហើយយ៉ាងម៉េចអ្នកណាត្រូវការចង់មើលខ្ញុំម៉ែបើចង់អឹងអាចអត់ទៅណាអ្នកណាក៏ខ្ញុំគឺខ្ញុំជាអ្នកគប់មិនក៏មិនមើលសំឡេងអំពាក់ខ្លួនឯងមកវាសំរុំណាស់ណាឲ្យយើងស្លៀកតែត្រឹមត្រូវហ៎ស្លៀកតែយ៉ាងម៉េចស្លៀកពាក់របៀបនឹងច្បាស់ជាងផ្ទះបាញ់ជាមិនខានទេអូយតែឯងឯងថាមិនតាន់ផុតពីមាត់ផុតធ្លាក់ខ្លួនចង្អីយោសំយឹងអាកោវិញទៅមក留準地再來啊ឡាអានក្រាបនេះមកជួយប្រជារាស្ត្រឋានកណាលផងឡប់ស្ទេមែនឡប់ស្ទេអាមមមមអីអូឡាអានមកក្រាបខ្លាមមមហេតុអីបានជាឯងមកជួយយើងតលវេទនាខ្លួនរហូតដល់ពេលនេះមមមអូវាគួរអាណិតគ្នាណាលេត្រូវតែធ្វើរបៀបនេះរហូតដល់9ជាតិគួរឲ្យអាណិតណាអាគេជាមន់ព្រៃមន់ព្រៃមន់ព្រៃមន់ក៏ត្រូវតែស្រឡាញ់ដែរមែនហើយមែនហើយគេនិយាយត្រូវណាលែងគេទៅហើយមែនហើយពិតមែនហើយអរគុណបន្តិចទៀតខ្ញុំត្រឡប់មកវិញណាណែបងឈ្មោះអីដែរទៅឈ្មោះក្រណជាសញ្ញាសម្រាប់ហៅមនុស្សទេហៅអីក៏ហៅទៅมอนปะแม่นดังแต่ไปซีซีไอ้ก็ซีแม่โอ้ละบองខ្ញុំនៅរងចាំនៅទីនេះយូរណាស់មកហើយមិនចាញ់ចិត្តណាគឺជាម្ចាស់ដីនៅទីនេះละบองប្រកាសជាមិនដឹងទេព្រោះละบองរករូបកាយមិនទាន់ឃើញតែមិនអីទេឲ្យទៅរករូបកាយនោះឃើញละบองនឹងបានស្រេចទៅហើយប៉ុន្តែរូបកាយរបស់ละบองគេត្រូវការច្រើនគ្នាណាខ្ញុំពិបាកការពារណាស់ណាละบองមិនគិតយ៉ាងម៉េចទេប៉ិតជាម្ចាស់ដីនៅទីនេះមែនណារូបកាយละบองនៅទីនោះជារូបកាយរបស់ខ្ញុំហួយមិនក៏និយាយជាមួយខ្ញុំក្អិតញយដែរសួរគេនោះទៅណែគឺវាច្រឡំក្បាលណាមិនអាចអញ្ចឹងទេហើយនេះជាស្អីក្បាលត្រីបាទត្រីហើយគេស៊ីអីហ្នឹងអាលោកគ្រូខ្ញុំសុំនិយាយជាមួយលោកគ្រូពីមិនបានចុះខ្ញុំមិនដែលស្គាល់មិនក៏មិនដែលស្គាល់កាលទី9ជាតិមុនខ្ញុំគឺជាសង្ឃម្នាក់នៅក្នុងវត្តនេះហើយដល់ជាតិទី8គឺជាចៅអធិការនៅក្នុងវត្តនេះណាអញ្ជើញមកខាងនេះគឺជារូបដែលខ្ញុំបានសាងសង់ឡើងបើសិនជារូបនេះមិនទាន់ស្គាល់ទេគឺខ្ញុំធ្វើជាទេវតានៅឯឋានលើឯណោះហើយសប្តាហ៍ថ្ងៃនេះគឺជាលោហានមកក្រាបនេះខ្ញុំមកនេះព្រោះតែមានកិច្ចការរបស់ខ្ញុំក៏ប៉ុន្តែលោកគ្រូមិនបាច់ចង់ដឹងពីរឿងកិច្ចការទេណាខ្ញុំហៅលោកគ្រូមួយម៉ាត់ទេព្រោះតែខ្ញុំយល់ថាលោកគ្រូថែរក្សានទីនេះយូរហើយឥឡូវឆាប់យកសម្ដីអំពាមឲ្យខ្ញុំមកផ្លែតលោកគ្រូនេះគឺចំណុចឈួតឈួតក៏ល្អដែរបើឈួតបែបហ្នឹងត្រឹមត្រូវណាឆាប់ទៅយកក៏អើមកព្រាមល្អណាស់ឯងចង់ជាប៉កែស៊ីមែននៅខាងក្រៅមានមួនមួយធំជាងនឹងទៅទៀតនេះគឺជាវត្ថុទិព្វរបស់យើងស៊ីមិនបានទេណ៎ណ៎ណ៎បើចង់ស៊ីស៊ីចុងខាងនេះរួចហើយថ្នមថ្នមណាលោកគ្រូដាក់ឈ្មោះខ្ញុំថាម៉េចតែជាមនុស្សឈួតដាក់ឈ្មោះដាក់សងឈួតទៅល្អហើយជួយផងជួយផងជួយផងអីលោជួយផងជួយផងជួយផងស្មុ
ម9ជាតិឯអើយជួយផងជួយផងជួយផងអូយ៉ាវប៉ៅធានមកហើយពួកយើងឆាប់រត់ឲ្យលឿនឡើងយ៉ាវប៉ៅធានយ៉ាវប៉ៅធានមកហើយរត់លឿនរត់រត់ពួកយើងរត់យ៉ាវប៉ៅធានវិបោហើយលាក់ខ្លួនភ្លាមលោកម្ចាស់ដៃមនុស្សកំណាយ9ជាតិឲ្យលើមកជុំគ្នាអស់ហើយតាជួយផងជួយផងជួយផងអាចងាយយោពេលអញជួបឯងម្ដងម្ដងអញក្អៅក្អាយណាអញមិនចង់ជួបមុខឯងទេហីបើមិនចង់ជួបមិនចេះតែមើលធ្វើមិនឃើញណាអើយកុំបែកខ្ញុំកុំបែកខ្ញុំអាចងាយយោកុំបែកខ្ញុំកុំបែកខ្ញុំជួយផងជួយផងជួយផងកុំបែកខ្ញុំកុំបែកខ្ញុំកុំបែកខ្ញុំយ៉ាអេអេងាយយោអញដឹកវិហារនេះចោលតែម្ដងគ្មានទុកទេវិសំចង្រៃនេះហ៊ានពន្លត់ភ្លើងអញផងឈឺទេយើងធ្វើនេះក្រាន់តែចង់ឲ្យឯងដឹងថាត្រូវគេវាយតើវាឈឺយ៉ាងណាឥឡូវទម្លាក់កបិតចុះរួចហើយកសាងខ្លួនទៅយើងមិនប្រកាន់ឯងទេយើងស្រឡាញ់ឯងណាឯងព្រមកសាងខ្លួនទៅមិនព្រមទេឯងទៅបាត់ជើងហើយពិចារណាមើលទៅយើងនៅតែតាមរកឯងជានិច្ចណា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 ឯងឈប់ធ្វើជាអ្នកសុំទានទៀតទៅមកទៅផ្ទះជាមួយយើងតែខ្ញុំមិនទៅទេឯងខ្លាចខ្លាចខ្ញុំមិនទៅទេទៅតែទៅបងប្រុសបងប្រុសមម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 មកូនប្រុសអូងាប់ហើយមមមពួកមិនខាយខ្លួនទៅជាអញ្ចឹងកូនប្រុសខ្ញុំបានដូរសក់ទៅហើយសក់នេះស្អាតទេព្រះវិហារនេះមិនគឺអញ្ចឹងទៅវិញសឹងជាហេតុអីក៏មានតំណោះនឹងយើងហ្វាងទៀតលោកអ៊ំលោកអ៊ំលោកអ៊ំលីស៊ឺយិនយើងនឹងសម្លាប់គ្រួសារឯងទាំងមូលយ៉ាវប៉ៅធានមកហើយគេថាសម្លាប់យើងសុបបីតែកណ្ដោងមួយក៏គេមិនទុកដែរក្នុងផ្ទះខ្ញុំមានកឡាតមួយបោះធំទៅហើយសំណាងល្អដែរដែលយើងតែងថ្វាយអង្គមព្រះជានិច្ចចឹងរៃវិយោគេតែងដឹងប្រវត្តិរបស់យើងច្បាស់លាស់ណាគេសរសេរមានកំណត់ទាំងថ្ងៃខែធ្វើការបានល្អត្រឹមត្រូវមែននេះបានពេញជាល្អល្អណាស់អីយ៉ានៅក្នុងផ្ទះយើងនេះវាមានគ្រោះថ្នាក់យ៉ាងនេះទៅហើយមិនកូនយើងអញ្ចឹងលោកម្ចាស់លោកម្ចាស់លោកម្ចាស់យ៉ាងម៉េចហើយលោកម្ចាស់លោកម្ចាស់ឪពុកឯងស្លាប់បាត់ទៅហើយណាលោកម្ចាស់គាត់ផុតកម្មពីរបស់គាត់ហើយសំណាងគាត់ល្អណាស់ចាំខ្ញុំទុះទាយមើលជាតិក្រោយអូគាត់បានធ្វើជាស្ដេចតដែលហ្នឹងណាជឿយានណាកូនឯងឆ្កួតមែនតែនហើយមែនហើយរហស្សនាមសង់ឆ្កួតអញ្ចឹងហាហើយព្រះអើយគ្រួសារយើងធ្វើអីខុសពីចិត្តមុនមកបានជាអញ្ចឹងមែនហើយម៉ែគ្មានខុសអីទេគួរតែស្លាប់ទៅជាមួយគ្នាហើយអ្នកស្រីអ្នកស្រីអ្នកស្រីអ្នកទាំងអស់គ្នានៅឲ្យស្ងៀមកុំឆោតឡោព្រោះគាត់ទាំងពីរអ្នកនឹងគ្មានខុសអីទេគាត់ស្លាប់ទៅដូចជាមេអំបៅអញ្ចឹងជាតិក្រោយគាត់នឹងស្រឡាញ់គ្នាអស់មួយជីវិតនេះជាការប្រសើររបស់គាត់នោះអ្នកប្រុសចំណាយពួកយើងគិតយ៉ាងម៉េចទៅពួកឯងទាំងអស់គ្នានៅគិតអីទៀតឆាប់ទៅរត់ទិញមន់មកដើម្បីជប់លៀងឯងខាងនេះត្រូវទៅរត់ទិញក្តារមកជួបពីមកបញ្ចុះគាត់ឲ្យលឿនឡើងទៅអីអើយអីអើយឯងទៅណាមិនបានទេបើឯងចង់ដេកដេកទៅចុះខ្ញុំណែផ្លាត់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 ផ្
្ងៀមយើងកំពុងឃ្លានណាកូនរបស់ឯងច្រើនរបៀបនេះលមមធ្វើពលិកម្មឲ្យយើងមួយតែបើយើងរាប់អីណាអីចាក់ធ្វើអីអូយអូចុះឯងទៅធ្វើអីហ្នឹងហ៎ឯងធ្វើអីយ៉ាមិនបាយមកសួរយើងទេយើងបានសួរម៉ែឪរបស់គេរួចទៅសួរម៉ែឪគេសួរឯងម៉ែនេះមានទេគ្មានទេអីទៀននេះចេះនិយាយអើអូយឯងចង់និយាយអីទៀតអូយខ្ញុំដឹងហើយឡើយចង់និយាយអីទៀតហើយអាសត្វទៀននេះប្រហែលជាទៅសហាយជាមួយនឹងសត្វសេកឯងបើចេះនិយាយយ៉ាងចឹងនោះនេះជារឿងផ្ទៃក្នុងរបស់គេឯងមិនត្រូវចង់ដឹងទេយើងប្រាំឯងទៅចុះឯងគឺជាមនុស្សត្រូវចេះគោរពខ្លួនឯងបើសិនជាចង់ស៊ីសាយពួកវាក៏ត្រូវមានការអនុញ្ញាតពីពួកវាណាពួកវាមិនយល់ព្រមទេឯងល្ងងណាយើងសួរឯងមើលបើយើងចង់ស៊ីសាយឯងព្រមទេបើព្រមដើរតាមយើងពិតជាអស្ចារ្យមែនអស្ចារ្យណាហើយយើងថាគ្រូមិនមកលោកគ្រូលោកគ្រូឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើតាមទាំងអស់ឥឡូវវាហួសពេលបាត់ហើយអីតដេកអញ្ចឹងលោកគ្រូចាត់ខ្ញុំជាសត្វជ្រូកហ៎បានជាប្រើខ្ញុំតដេកតែចុងឪពុកឯងតាមរត់កុំនិយាយបដាឪពុកខ្ញុំស្លាប់បាត់ទៅហើយមិនក៏ឯងមិនមើលមើលលោកឪពុកសុខសប្បាយជាទេលោកឪពុកតែជុំឯងទុកយើងជាឪពុករបស់ឯងទេបាទបើអញ្ចឹងឯងរក្សាកិត្តិយសពុកឈប់សុំទានទៀតទៅបាទពុកខ្ញុំយល់តែគួរតែដូរផ្ទះឲ្យបានធំជាងនេះទៀតដើម្បីសុំទានថ្ងៃយោក្រោយពីពុកខ្ញុំស្បីឲ្យខ្ញុំហើយគាត់ក៏ស្លាប់បាត់ទៅអាឥឡូវយើងចូលទៅរយញ៉ាំអីសិនអញ្ចឹងគ្មានលុយកាក់ច្បាស់ទេគេដេញចេញពីហាងហើយបានលុយកាក់វិញណាមកច្រើនម្ល៉េះកំបាច់សួរច្រើនឥឡូវគេលែងហ៊ានដេញយើងចេញពីហាងទៀតហើយទៅលោកម្ចាស់សុំអញ្ជើញលោកម្ចាស់សុំអញ្ជើញម្នាក់នេះថយក្រោយវិញអូអូបានសុំអញ្ជើញសុំអញ្ជើញសុំអញ្ជើញអញ្ជើញអង្គុយខ្ញុំទៅរកឆុងទឹកតែមកជូនពិសាណាតែចុះឯងចង់ស៊ីអីហាវភ្លាមតើខ្ញុំចង់ស៊ីគូតមាន់ណាយើងជាអ្នកមានលុយត្រូវស៊ីស៊ុបទៅអីសិនទៅណាមែនណាបើមែនហើយមិនក៏មិនហាវភ្លាមទៅខ្ញុំមិនហ៊ានទេលោកឯងហាវរកគ្មានជំនឿខ្លួនឯងចឹងថ្ងៃក្រោយរកស៊ីធំដុំយ៉ាងម៉េចកើតទៅវិញហ៎ទុកឲ្យខ្ញុំគិត2ថ្ងៃសិនចុះចឹងហើយយោឆ្លើយភ្លាមឡើងឲ្យស៊ុបទៅម្ចាស់ចង្រៃយោយាវលឺលឺនេះខ្លាចអីឲ្យសុបត្រីមកចានមកមិនមែនសុបត្រីទេគឺសុបបើអុយមិនក៏បខំខ្ញុំខ្លាំងម្ល៉េះណែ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 ឯងត្រូវមានជំនឿខ្លួនឯងគ្មានអ្នកណាគេបខំឯងទេយើងនិយាយឲ្យស្ដាប់មិនបានទេអីនិយាយភ្លាមមកហៅទៅខ្ញុំចង់ស៊ីគូតមាន់ថាឲ្យហៅសុបបើជាមលៀងមាន់ស្ដាប់មិនបានទេអុយចង្រៃយោអីសុបបើសុបបើសុបបើហៅលឺសុបបើសុបបើខ្ញុំមិនខ្ចីនៅខ្ញុំទៅហើយណែណែណែឈប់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 ចង្រៃយោស្ដាប់មិនបានឆ្ងាញ់ណាស់អាចឆ្ងាញ់វិយោណែតែចុងឯងស្អាប់ឲ្យបានណាយើងមិនបាច់និយាយច្រើនទេឯងមើលមុខមាត់ពិតរបស់យើងឃើញច្បាស់យើងគឺច្រឡោះហានបង្ក្រាបនេះណាអីអើយខ្មោចអូខ្មោចឡងមែនចឹងទេខ្មោចឡងគឺចេះមិនឯងឃើញនេះគឺចឹងអីយ៉ាងម៉េចឯងស្លាប់បាត់ហើយឯងចាអូចុះណាមកទាត់មាត់ស្រីយ៉ាងងាយយើងហេតុអីយើងស្រីគាត់ញាត់មាត់អញ្ចឹងឯងគួរតែងប់ងប់តែអាចងាយងប់ណែណែឈប់សិនឈប់សិនឈប់សិនមិនស្ដាប់គេមិនអស់ចិត្តទេស្ដាប់គេឈប់សិនឈប់សិនយើងទៅងប់ទៅណែណែណែគុំស្ដាប់គេចាំកៅទេណាណឹកទេណាអីមនុស្សសម័យនេះមិនចេះខ្លាចខ្មោចសោះណែតែចុះតែចុះម៉េចឥឡូវឯងយល់ហើយណាឯងពិតជាទេវតាមែនឯងពិតមែនហើយឯងមិនបាច់ឆ្ងល់ទេបើសិនជាមានការអីយើងជួយបានឯងប្រាប់យើងមកយើងចង់ឡើងឋានលើពិតជាអញ្ចឹងមែនឡើងចង់ធ្វើជាអ្នកសុំទានទៀតហើយអូឯងស្គាល់កំណត់របស់ឯងច្បាស់ណាស់ឯងនេះច្បាស់ជាច្បាស់ជាចង់ធ្វើជាអ្នកសុំទានអាចឹងហើយយោស្មៃអ្ហាឯងនេះត្រូវក្រោកពីព្រលឹមទៅសូត្រធម៌ឥឡូវនាំគ្នាទៅសម្រាកសិនទៅចុះណាលោកគ្រូហើយចង់អ្នកសុំទាននៅខាងក្រៅគិតយ៉ាងម៉េចទៅលោកគ្រូព្រះជាម្ចាស់គង់មានធម៌មេត្តាយើងឲ្យគេសម្រាកមួយយប់សិនទៅចុះមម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 ម
ម៉មអើយមកទៀតហើយឆាប់យកអីវ៉ាន់ទៅលៀមទៅវាស៊ីអស់ឡើយម៉មម៉មអូត្រីត្រីបងប្រុសមែនត្រីទេបងប្រុសបងប្រុសម៉មបងប្រុសបងប្រុសម៉មបងប្រុសម៉មណែណែណែសុំបីតែសាច់ខ្វៃឯងស្គាល់ណាសាច់ខ្វៃតែអញមិនសាច់ខ្វៃទេអញមិនសាច់ខ្វៃយូយូយូឈប់ឈប់ឈប់សិនឈប់សិនឈប់សិនលោហានមកក្រាបខ្លាអើអើចង់ធ្វើអីនេះគ្នាភ័យសឹងលេចនោមទៅហើយអាចលេងហុយមិនបានជាធ្លាក់ខ្លួនយ៉ាងនេះហ៎គ្នាស្លៀកពាក់យ៉ាងនេះព្រោះចង់ឲ្យឯងដឹងតែគ្នានឹងមានដំណឹងមកប្រាប់ឯងណាមានដំណឹងអីឯងលួចចុះពីឋានលើមកឋានកណ្ដាលបណ្ដាលឲ្យឋានកណ្ដាលមានជំងឺអេតជំងឺអាសន្នរោគជំងឺគ្រប់យ៉ាងមានមនុស្សប្រមាណអ្នកស្លាប់មនុស្សប្រមាណអ្នកត្រូវរបួសដល់ពេលឯងឡើងទៅលើវិញច្បាស់ជាទេវតាទាំងអស់ដាក់ទោសឯងត្រូវធ្លាក់បុណ្យស័ក្តិ3ជាន់ហើយឯងត្រូវស្លាប់ថែមទៀតលោហានមកក្រាបខ្លាអាឡុងរឿងនេះគ្មានតាក់តងឯងយើងនេះជាងណាគ្មានតាក់តងឯងឯងហើយក៏ប៉ុន្តែពួកអ្នកនៅឋានលើសិតជាមនុស្សល្ងងមិនចេះត្រេះរិះដូចជាយើងនឹងទេឯងដឹងទេគេបណ្ដាលចិត្តឲ្យយើងស្លាប់ប្រកាសជាវិវរធំហើយមែនណាហេតុអីបានជាអញ្ចឹងឯងនិយាយមើលណាគ្នាចិត្តមិនជាឋានលើឋានលើចង្អាយយកឋានលើឋានលើណាមួយឯងចាំនិយាយប្រាប់គ្នាមកមើលរបស់យះឋានលើណាមួយផ្នែកទេសចរផ្នែកទេសចរគឺផ្នែកខាងទស្សនកិច្ចមិនមែនទេទេសចរខុបខិតជាមួយហេរញ្ញវត្ថុហេរញ្ញវត្ថុអ្នកបានប្រខែឲ្យយើងប៉ិតមែនណាហេរញ្ញវត្ថុហើយនៅឃោសនាការគឺជាបងប្អូនបដូរស្លាប់បដូររស់ជាមួយនឹងគ្នាគេខុបខិតគ្នាអាចទាំងអស់គ្នាឡើងគ្នាឡើងឋានលើមុនឯងមិនចាំគ្នាជួយឯងពួកអ្នកទាំងអស់គ្នានោះគេសិតខ្សែរយៈគ្នាគេទាំងអស់នោះគ្មានអ្នកណាមួយថាមិនត្រូវគ្នានេះមានតែយើងនេះដែលគេធ្វើបាបយើងទាំងអស់គ្នាម្ល៉េះហើយយើងធ្វើអ្វីក៏ធ្វើដែរយកតែរួចខ្លួនទាំងអស់គ្នាហ្នឹងទៅនេះតែទៅទៅជប់សោះស្លាប់អស់ជាង100អ្នកទាំងហើយពិតជាមានបីសាយហើយអូតាមការពិតជំងឺសន្តរោគកើតឡើងពីឯងនឹងហើយតើអូស្នេហ៍វីវ៉ាយលោកម្ចាស់កើតតបៅពេញទាំងមុខតបៅតបៅអើយវីវ៉ាយជួយផងជួយផងតបៅពេញមុខជួយផងកុំតែខ្លាចកើតតបៅពីម្ដងទៀតក៏មិនស្លាប់ដែរលោកម្ចាស់មកដល់ហើយលោកម្ចាស់មកដល់ហើយយើងសូមប្រាប់អ្នកទាំងអស់គ្នាឲ្យបានដឹងថាជំងឺអាសន្នរោគនេះកើតឡើងមកពីទេវតាមួយចំនួនមានការអាក់អន់ចិត្តជាមួយនឹងយើងហេតុនេះត្រូវរៀបប្រាប់ឲ្យបានចំនួន1000ដំណឹងដើម្បីយើងធ្វើវិធីសង្គ្រោះគ្រោះដល់អ្នកទាំងអស់គ្នាយើងជួយអ្នកទាំងអស់គ្នាហើយដឹងទេបើយើងប្រើសិលបណ្ដោះគ្រោះដល់អ្នកទាំងអស់គ្នាយើងត្រូវថយអាយុ10ឆ្នាំចង្រៃវាយោនិយាយអូនឯងដេញបានលោកម្ចាស់លោកម្ចាស់ស្អីអញធ្វើយ៉ាងនេះព្រោះអញចង់ជួយដល់អ្នកទាំងអស់គ្នាឲ្យសុខចិត្តថយអាយុ10ឆ្នាំអញមិនស្ដាយផងឯងចង់យ៉ាងម៉េចបានជាឯងសួរអញនឹងមាត់ច្រើនម៉េចអីលោកម្ចាស់មើលមុខលោកម្ចាស់មើលមកអញមើលមកអញទៅអីបាត់មុខលោកម្ចាស់មុខលោកម្ចាស់មុខអញស្អីគាត់តែប្រាក់1000ដុល្លារឯងស្ដាយអូឯងនេះនៅទីងាត់ច្រើនទៀតអញអូអូត្រូវប្រើបានតែ3ដងឥឡូវលើ3ដងវិវរធំទៅមកឯងនេះស្ដាយលុយលោកម្ចាស់ថាមុខលោកម្ចាស់មិនស្រួលមុខឯងមិនស្រួលឆាប់រោមមនុស្សថ្វាយគុំព្រះព្រាមរោមមនុស្សថ្វាយគុំព្រះទៅរួយណាអីសេងមានច្រើនណាអូនខ្លួនឯងសេងច្រើនឆាប់ទៅកន្លែងនោះព្រាមលឿនណាលឿនៗតាតាអុយមេមនុស្សឯងច្រើនណាស់លោកម្ចាស់ស្រីអើយមនុស្សមកច្រើនណាស់មនុស្សមកច្រើនណាស់មនុស្សមកច្រើនណាស់មនុស្សស្រីមកច្រើនណាស់មានមួយក៏ច្រើនហ្នឹងឯងហ្នឹងចូលចូលត្រូវតែប្រគល់ស្រីមកឲ្យយើងមួយភាពលោកម្ចាស់បើសិនជាគេមិនប្រគល់ឲ្យយ៉ាងម៉េចអញលះបង់អាយុជីវិតរបស់ឯងអត់អត់ឆ្នាំដើម្បីជួយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាព្រមជួយឯងវិញចឹងចឹងលោកម្ចាស់ជួយទៅនិយាយខ្លួនឯងណាអើទៅទៅទៅអូឯងចង់ធ្វើអីចូលផ្សេងឯងពួកឯងទាំងអស់គ្នាមានរឿងអីណា
លោកមិនចាអើយពួកយើងទាំងអស់គ្នាស្លាប់អស់ច្រើនណាស់ស្លាប់មានអីតាក់ទងនឹងពួកយើងត្រូវការស្រីម្នាក់យកទៅថ្វាយបង្គំព្រះណាលោកមិនអើយម៉ែឯងទៅថ្វាយបង្គំទៅមែនហើយមិនក៏មិនឲ្យប្រពន្ធរបស់ឯងទៅថ្វាយបង្គំព្រះទៅធ្វើយ៉ាងម៉េចកើតធ្វើអញ្ចឹងមិនកើតទេបាទអ្នកទាំងអស់គ្នាមិនបាច់ឆ្លើយទេយើងនៅទីនេះគឺជាអ្នកធំចង់ធ្វើអ្វីក៏បានដែរពិតមែនទេយើងចង់ឲ្យអ្នកស្លាប់គឺស្លាប់អ្នកចង់ឲ្យយើងរស់រស់អ្នកទាំងអស់គ្នាត្រូវទៅទៅរបស់ថាស្ម័គ្រចិត្តទៅទាំងអស់គ្នាតាមងទៅមិនកើតទេសុំតែមួយបានហើយមិនបាច់ទាំងអស់គ្នាទេមែនហើយមែនហើយអលឹងចេះចេះស្ដាប់យើងស្ដាប់យើងយើងវិលជើងមកជុំបើវិលចំណាគឺនៅនោះឯងជាអ្នកទៅស្ដាប់បានទេអមអត់ទេអើវិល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 ជើងឯងឈប់កន្លែងណាយកកន្លែងហ្នឹងយកអមកាទេឥឡូវគិតយ៉ាងម៉េចធ្វើម៉េចធ្វើទៅយកមួយណាមួយទៅអញតែឯងទុកដៃមួយជំហៀងឯងផងហេអើយញ៉ែនេះស្អាតណាស់ឆាប់យកទៅងូតទឹកស្អាតខ្លួនវិញបើសិនជាដុតនាងគួរឲ្យស្ដាយណាស់ឆាប់ជួយនាងផងទៅហើយតើឡើយឃើញគេស្អាតបានជួយបើសិនជាគេដុតឯងឲ្យយើងជួយឯងណែផ្លិតរបស់ឯងដល់ព្រឹកស្អែកទៅមិនអាចប្រើការបានតើមែនដែរចាំថាព្រឹកស្អែកទៅប្រកាសជានាងស្លាប់បាត់ទៅហើយណែចាំគ្នាពយល់ឯងឯងចង់យល់ទេមានរឿងអីត្រូវចង់យល់នោះត្រូវស្ដាប់បញ្ជារបស់យើងដល់ពេលហើយណែណែណែលបងបើសិនជាសម្លាប់ស្រីនេះហើយច្បាស់ជាជំងឺអាសន្នរោគនឹងបាត់ទៅវិញមែនហើយទេវតាបានពយល់សពយើងព្រះម៉ែបានបញ្យល់សពយើងថាលុះត្រាណាតែដុតម្ដាយរបស់ឯងទៅបានជាហើយព្រះនាងមានបន្ទូលទៀតថាជេ3ដងមុខខ្មៅរបស់ឯងនឹងជាហ៎បើមិនជឿយើងទេសាក់ជេលោមើលទៅវាប្រកាសជាជាមុខរបស់ឯងជាមិនខានទេឥឡូវអាឡប់សតិថយចេញជីរជីរជីរបាក់វាអាយ៉ាអូម៉ែឯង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 អេចាំជាសាសិតមែនអស់ចាអូជាហើយមិនឃើញទេឃើញទេអ្នកទាំងអស់គ្នាគេចោចចាជាមួយប្រម៉ែរួចហើយជំងឺអាសន្នរោគអត់មែនទៀតទេហេតុនេះឆាប់ដោះលែងគេភ្លាមទៅមិនត្រូវចងគេតរទៀតមិនត្រូវដឹកគេតរហើយបើសិនជាដោះលែងមានហើយមានជំងឺអាសន្នរោគទៀតគិតយ៉ាងម៉េចមែនហើយគិតយ៉ាងម៉េចទៅអោគិតយ៉ាងម៉េចទៅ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 មិនអាយគិតយ៉ាងម៉េចអាយខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេអាឡូវចិត្តចោះឡូវចិត្តចោះស្ដាប់ខ្ញុំសិនបើសិនជាថ្ងៃក្រោយមានជំងឺអាសន្នរោគទៀតគឺចាប់គេមកទាំងអស់គ្នាមកណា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 ជប់សាច់ប្រាប់ថាឲ្យដោះលែងគេឲ្យមកលឺទេដោះលែងយ៉ាងម៉េចបើភ្លើងឆេះខ្លាំងយ៉ាងនេះយកទឹកប្លុតភ្លើងភ្លាមណាឯណាបណ្ដុងឆ្ងាយយ៉ាងនេះនោះឥឡូវគិតយ៉ាងម៉េចគិតយ៉ាងម៉េចវិវោគិតយ៉ាងម៉េចទៅឆាប់ប្លុតភ្លើងភ្លាមទៅទឹកស្អីក៏បានណាទឹកស្អីចឹងមានយកទឹកមកសាច់ទឹកមកចឹងឯងមិនខ្ពើមទឹកមកទេខ្ពើមអីធ្លាប់ស៊ីនឹងទឹកមកទៀតផងthank you.
មិនបាច់អរគុណទេនាងសម្រាប់មកផ្លែតសិនតើអេកុំអាយទៅណាអីនាងទុកចិត្តចុះគេមិនហ៊ានមកដុតនាងទៀតទេពួកអាប្រុសអាក្រក់អស់នោះវាធ្វើបាបខ្ញុំទាំងលើក្រែហេតុអីបានជាវាចង់ដុតខ្ញុំទៀតការពិតគេទាំងអស់នោះមករោនាងប្រៀបបានដូចជាមកអង្គុយលើបង្គន់អញ្ចឹងពេលអង្គុយវាស្រួលណាស់តែរួចទៅគេអត់មានស្រឡាញ់បង្គន់បន្តិចណាទេខ្ញុំមិនតន់យល់ទេនិយាយនេះបានន័យថានាងឈប់ធ្វើបង្គន់ឲ្យគេអង្គុយទៀតទៅអូខ្ញុំយល់ហើយហើយហើយនេះក៏ធ្វើឯងខ្ញុំសងគុណលោកណាអីយ៉ាចរិតមន់វានៅតែមន់អត់ដែរខ្ញុំអត់យកប្រាក់ទេអីចង់យកប្រាក់ពីខ្ញុំត្រូវខ្ញុំយកប្រាក់ពីនាងវិញផងក៏ប៉ុន្តែក្រៅពីដេកយកលុយនាងមានចេះស្អីទៀតទេបិច្ច្រាស់ទៅវិញទេមិនអីទេអាយ៉ាឥឡូវចេះទៅចុះនាងឈប់ប្រកបមុខរបរនឹងទៅទៅរកស៊ីផ្សេងវិញទៅដូចជាទៅលក់តៅហ៊ូជាដើមលក់នៅមាត់ទ្វារឬក៏លក់នៅលើក្រែអេលោកគ្រូលោកគ្រូឲ្យខ្ញុំសុំតៅហ៊ូមកដុំមកលោកគ្រូអាយ៉ូហូយមែនតៅហ៊ូនេះឈ្ងុយណាស់តាលោកគ្រូឈ្ងុយណាស់ឈ្ងុយណាស់នេះសាច់នេះស៊ីបានតែយើងនេះលោកគ្រូឲ្យខ្ញុំមកដុំផងលោកគ្រូលោកគ្រូសាច់ឆ្កែនេះគ្មានរសជាតិតលតែសោះឲ្យខ្ញុំភ្លក់មើលម្ដងមើលកាលតែវានៅរស់វាសម្លាប់មនុស្សអស់ទៅពីអ្នកហេតុនេះយើងជាអ្នកធ្វើបុណ្យឲ្យវាយើងត្រូវស៊ីឯងមិនធ្វើបុណ្យទេតែលោកគ្រូឲ្យខ្ញុំតែមកដុំមកលោកគ្រូខ្ញុំជឿថាលោកគ្រូមិនទាន់លេផុតទេខ្ជាក់មកវិញមកខ្ញុំសុំវល់ខ្ញុំសុំវល់លោកគ្រូខ្ញុំសុំវល់ខ្ជាក់មកឲ្យខ្ញុំមកលោកគ្រូខ្ញុំសុំវល់ខ្ញុំសុំវល់លោកគ្រូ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 ជាអ្នកធ្វើបន់មិនក៏មិនធ្វើបន់នឹងខ្ញុំផងខ្ញុំសុំលោកគ្រូមកកូនដុំនឹងខ្ញុំយកណាលោកគ្រូខ្ជាក់មកខ្ញុំវិញមកលោកគ្រូលោកគ្រូលោកគ្រូខ្ជាក់មកខ្ញុំវិញថាអញមិនឲ្យឯងទេលោកគ្រូមើលណោះលើក្រោយចេញមកទៀតណាម៉ាក់ម៉ាក់ម៉ាក់ខ្ញុំយកខាតំណប់មកផងណាមកវិញខ្ញុំខ្ជាក់អីតែប៉ាគឺលោកទេនាងមិនត្រឹមតែមិនស្ដាប់ខ្ញុំទេវាលើសដើមទៀតផងមិនចេះស្រឡាញ់ខ្លួនសោះល្មងហើយខ្ញុំធ្វើតាមម្ដាំរបស់លោកហើយតាអូធ្វើតាមម្ដាំរបស់ខ្ញុំដើរលក់ខ្លួនតាមចាំថ្នល់អញ្ចឹងជាម្ដាំរបស់ខ្ញុំហ្នឹងឯងប៉ះផ្ដាស់មែនមិនមែនលក់ខ្លួនទេខ្ញុំលក់តៅហ៊ូតាចាំមកឡូវវ៉ៃហ្វាត់លក់តៅហ៊ូមែនណែដល់ពេលឯងលក់តៅហ៊ូអីក៏មិនលក់ចូលអូកំខាំងអីកំខាំងអីអរគុណហើយដែលលោកជួយរំលឹកខ្ញុំឥឡូវនេះវាលក់ដាច់ជាងមុនទៅទៀតណាតែកែប្រែហើយតើប្រសើរមែនតាចុងមកតាមយើងមកលោកគ្រូលោកគ្រូកំហៅឈ្មោះខ្ញុំចំពោះមុខនាងសៀវអ៊ីឲ្យសោះណាលោកគ្រូណាអាណិតខ្ញុំទៅឯងឈ្មោះអីឈ្មោះអាស្មោមអាស្មោមអាយយអាយយលោកគ្រូលោកគ្រូកុំបាយខ្ញុំវិញមិនលោកគ្រូកុំបាយខ្ញុំបើចង់បាយខ្ញុំកុំបាយនៅកន្លែងហ្នឹងទៅផ្ទះសិនចាំបាយខ្ញុំកុំបាយកន្លែងហ្នឹងខ្ញុំខ្មាស់គេណាអូឯងចេះខ្មាស់នាងសៀវអ៊ីហ៎ល្អហើយអញ្ចឹងឯងទៅវាយឯងនៅផ្ទះម្ដងអូស្រួលណាអីយ៉ាសบายចិត្តអស់ចារណាថាខ្ញុំគ្មានសង្ឃឹមគេប្រមកែប្រែឲ្យខ្ញុំត្រូវតែមានសង្ឃឹមខ្ញុំឈ្នះហើយI'm sorry.
នាងខូចណាហ៊ានលោកមើលខ្ញុំមួយទឹកបងឯងខូចណាមិនអាចនិយាយអញ្ចឹងបានទេធ្វើយ៉ាងនេះល្អណាស្រីកំមុំត្រូវតែមានរូបរាងស្អាតនិងសម្លៀកបំពាក់ត្រឹមត្រូវអញ្ចឹងហើយក្តិចឈឺតាការប៉ັດខ្ញុំមិនមែនយល់សពទេខ្ញុំអាចស្លៀកពាក់ខោអាវបែបហ្នឹងបានទេមែនហើយមើលនេះអូដង្កូវនឹងគេហៅថាដង្កូវអីទៅនាងមើលទៅអាស្អាតណាស់សៀវអីដង្កូវអាចខ្លាយទៅជាមេអំបៅមាន់ក៏អាចខ្លាយទៅជាសត្វហង្សបានដែរណាបែអញ្ចឹងខ្ញុំចង់ធ្វើជាហង្សតែម្ដងសត្វហង្សមិនខកទេលោកគ្រូអ្វីដែលលោកគ្រូបាននិយាយគឺពិតដូចជាសំមានពុទ្ធិកាមែនឥឡូវលោកគ្រូមានអីផ្ដាំផ្ញើផ្ដាំផ្ញើមកចុះបនស្រីតិតិតិមិនកើតទេអញអាចច្រានឯងបានហេអីបានឯងច្រានអញកុំរវល់នឹងខ្ញុំណែឯងមួយទឹកឲ្យដូចជាមិនតាន់មួយចាំឆាប់ចូលក្នុងព្រាមចូលធ្វើអីណែនាងសៀវអ៊ីកំពុងរងចាំសង្សាររបស់នាងគឺជាណាទៅគេនោះឈ្មោះថាស៊ូតាសៀងគឺខ្ញុំម៉ែឯងនឹងខ្លាចទៅជាបរោះរូបស្អាតសង្ហាយេតាជុឯងក៏ភ្លេចតែសោះឯងត្រូវចេញមកវិញមុនយានទី1បើមិនចឹងទេមាសសុទ្ធរបស់ឯងនឹងខ្លាចទៅជាអាចកែដំបៅរបស់ឯងនឹងចេញមកវិញពេញខ្លួនពេលនោះគេប្រកាសជាអានឹងឯងជាមិនខានណែលោកមានស្គាល់ស្រីណាម្នាក់ទេគឺសៀវអ៊ីនាងមករដូវហើយអីណាអូតែទៅស្អាតខ្លួនមិនអីទេមកតាមខ្ញុំនៅក្នុងបន្ទប់ឯណោះអីយ៉ាអូនៅខាងក្នុងមកតាមខ្ញុំមកនាំទៅជួបណាសៀវអ៊ីហៅខ្ញុំថាហងមាសទៅអ្នកប្រុសហ៎ចាំឲ្យគេរៀបចំម្ហូបអាហារហាអាអ្នកប្រុសត្រូវការពិសាអីយកគូតមាន់មកឲ្យខ្ញុំខ្ញុំចូលចិត្តគូតមាន់អូហូពូកែមែនលោកប្រកបមុខរបរអីសំទៀនអូការពិតគឺលោកទេហ៎នាងមិនប្រកាន់ខ្ញុំទេមិនអីទេហើយម្នាក់ដែលមានរូបរាងដូចលោកនោះគេទៅឯណាហើយបានជាមិនឃើញគេឲ្យខ្ញុំមកជួបនាងគេឲ្យមកមានការអីទៅឲ្យមកជួបនាងដើម្បីណាទិញតៅហ៊ូលោកឯងនឹងខូចណាបងមកចាំពេលល្អណាឆ្លៀតពេលចាត់ការឯងភ្លាមបាត់តែលិងចូលក្នុងខ្លួនរបស់យើងក្នុងរយៈពេលយ៉ាងខ្លីយើងប្រកាសជាប្រជិទ្ធជាមួយនឹងឯងបាននៅឲ្យស្ងៀមចាក់កាហើយយ៉ាងនេះមានរឿងអីហ្នឹងមានរឿងអីមានរឿងអីវាចាក់ហើយយ៉ាងណាគ្រូតាតាម៉ោមិនឯខ្លាចយើងហ่าគ្រូតាតាម៉ោយើងក្រឹងតែឃើញឯងយើងដឹងថាឯងគឺជាមនុស្សសាងអំពើបាបមិនដែលស្គាល់អំពើល្អម្ដងណាទេពេលនេះយើងត្រូវប្រដៅឯងត្រង់ហើយយកយើងត្រូវតែប្រដៅឯងម្ដងនេះអង្រំពាត់ទីនឹងឯងចូលមកយ៉ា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 ស្អីយ៉ុយហត់ណាស់ចង់ដាច់ខ្យល់ឲ្យខ្ញុំ
អាចងាយយកចង់រត់ទៅណាងាយមិនបដៅឯងបានទេយើងមិនតាន់ចាញ់ឯងទេតែការប៉ិនលោកជាទេវតាមិនកឹងនឹងដឹងបើមិនចាំងហាក់អីបានជាលោកខ្លាំងតែប៉ិនខ្ញុំចូលចិត្តនាងណាស់ហើយលោកឯងប្រកែមែនធម្មតាទេខ្ញុំធ្លាប់ហើយស្អែកកំភ្លេចប្រាប់គេថាតើហូរបស់ខ្ញុំនេះលោកកាន់តែដាច់លោកកាន់តែបានច្រើនណាមែនណាតែលោកចូលចិត្តញ៉ាំតើហូផ្អែមឬក៏ប្រៃប្រៃថែមស្លឹកក្រៃទេថែមស្ពៃជ្រក់ហូបអស់លោហានចូលចិត្តសាច់ឆ្កែសាច់ឆ្កែខតើហូតែម្ដងទៅអាយ៉ាតុងតុងតុងឆាំងតៅហូរបស់សៀវអ៊ីអស់ចាអស់ចាមែនខ្ញុំរកស្រីណាពេលនេះជាងត្រូវទៅប្រើវិជ្ជាបង្ក្រាបក្បាលរឹងក្បាលដែរអូគូចាញ់ជាងហើយនៅយើងមិនមែនឲ្យឯងទៅស្លាប់ទេគឺឯងទៅធ្វើជាសំរំត្រឡប់ទៅជាមួយយើងវិញភ្លាមឯងនេះចំជាក្បាលរឹងមែនមកហើយឯងមិនទៅធ្វើជាសំក៏ហេតុចុះតែឈប់សម្លាប់មនុស្សទៀតចង់រៃវិយោឯងជាមនុស្សឬមួយជាសត្វយ៉ាងម៉េចដែរឆ្ងាញ់ណាស់មិននឹកស្មានថាខ្ញុំកិនសណ្ដែកពេញមួយយប់ហើយនៅសុបាយចិត្តយ៉ាងនេះហើយនៅសុបាយចិត្តយប់នេះទុកតែយើងខ្លាចឯងទៅចុះតែបើឯងមិនទៅរកស៊ីវអ៊ីទេយើងប្រកាសជាមិនអត់ទោសឲ្យឯងចាក់ដាច់ហាត់បើសិនជាយើងមិនចេះវិជាសិលប្រែកាឡាទេយើងប្រកាសជាស្លាប់រសាសនាដៃរបស់ឯងយើងទ្រាំលែងបានទៀតហើយយើងសម្លាប់ឯងព្រះជាម្ចាស់តែមានធម៌មេត្តាបងធម៌ម៉ែតាជើងតាជើងដល់ពេលហើយវើឆាប់មានណាលួនសំរាល់ថ្ងៃគេតែងតែលក់អង្សមអញ្ចឹងណាពីបងឯងដល់ពេលហើយចុះមកយឺនមកដល់ពេលហើយសាបសិលរបស់ឯងហើយអូពីបងឯងខ្ញុំខ្លាចខ្លួនទៅស្មុំដោយដើមវិញហើយឯងក្រែងជាអ្នកសំគៀនស្រាប់ហ៎មែនហើយមែនហើយលាសិនហើយនេះនេះនេះវៃយើងនៅតែជាមិត្តនឹងគ្នាដដែលណាអេចុះអូលឿនមកចុះមកមានឃើញអាស្មុំម្នាក់មកតាមផ្លូវហ្នឹងដែរទេអូឃើញវាកំពុងតែបាត់ជើងឆាប់តាមលេងពួកយើងអេឈប់អញដូចជាធ្លាប់ឃើញឯងអេហេ
អ្នកក្លាហាននឹងពីច្រឡំមនុស្សហើយគឺឯងទៀតហើយអើយជាប្រាប់ហើយថាពេលយើងឃើញមុខឯងម្ដងយើងក្តៅហើយណាមិនចោលយើងជក់មុខឯងឯងទៅហឺណាស៊ីឲ្យមកឲ្យលុយមិនថាអត់ធៀបថោកទៀតណាអាយ៉ាយោយសោបសែចាំបីគាត់ទេចាំបីណាសុំបីតាមនុស្សខ្លួនពេញខ្លួនគ្នាឯងចូលដែរយោចាំមើលអញម្ដងណាមិនមែនខ្ញុំទេលោកឯងច្រឡំឯងមិនមែនច្រឡំគឺឯងណាដូចជាមិនមែនគេមេវាហ្នឹងហើយខ្ញុំអត់មានពុកមាត់ទេឯងចាំកោទៅកោឲ្យវាមិនកោស្អន់នេះឯងកាន់ជើងគេមិនកាន់ជើងគេនិយាយការប៉ិតអាចឆ្ងាយយោឯងអូយោអាចឆ្ងាយយោធ្វើឲ្យគេមានរបួសរត់តែខ្ញុំកាន់ឆ្ងាយគឺឯងណាឯងណាឯងកាន់ជើងគេឯងណាកាន់ជើងគេអាចឆ្ងាយយោឯងបោះខ្ញុំមកឯងអាយអូយយោងាប់ឆ្ងាយងាប់ទេអាយអូយកុំមកជាទីឲ្យសោះថោះចៃចៅអីចៃផងអាចងាយយោឲ្យស្លាប់ទេតាថោចៃក្រៃយោចូលមកមិនក៏មិនកក់ទ្វាសំតោសំតោខ្ញុំច្រឡំលោកគ្រូលោកគ្រូអីមកពេលវេលាមិនក្អែមឆាប់ចាញ់ឯខ្លាំងខ្លួនទៅស្មុំសំទៀនវិញហើយណាបានខ្ញុំដឹងហើយប៉ុន្តែអីយ៉ាតាធានជាអាចងៃតែស្លាប់ទៅហើយអាស្មុំសំទៀនយ៉ាកំហៅយើងស្មុំសំទៀនយើងឈ្មោះអ៊ូតាសៀងតាធំតាធំតាធំយ៉ាតាធំឯងស្លាប់មិនបានទេតាធំឯងកុំស្អែកអស់ស្លើយថ្ងៃស្អែកឯងកុំតែដឹងទេអាចោលម៉ាស៊ីនឯងធ្វើផ្ដេសផ្ដាស់ណាអូចាយបែរមុខតាណាវិញមើលចំទៅកណ្ណោះអេអញបែរបែរចំទៅមុខតិចខំហើយផ្នែកឲ្យមើលអញឲ្យធំធំមកអើចេញថ្ងៃនេះអញធ្វើឲ្យឯងនេះបាញ់មិញឯងក្រាន់បើមែនមើលមិនប្រុងប្រភេទភ្នែកសោះនេះឆាកកផ្លែងវាល្អមើលដែរណាហើយអាយោយ៉ាងម៉េចឯងមិនតន់ងប់ទេអីលោកម្ចាស់ដីលោកម្ចាស់ដីលោកម្ចាស់ដីនៅណាឆាប់ចេញព្រះមកលោកម្ចាស់ដីចេញមកព្រមយើងមកដល់ហើយហេតុអីក៏ស្រែកលោឡាខ្លាំងម្ល៉េះមានរឿងអីមិនក៏មិនដេជួយអត់តែជុងផងទៅជួយមិនកើតទេប្រទេវតាជាអ្នកកំណត់អាយុរបស់គេយើងជួយអ្នកជុងមិនត្រូវស្លាប់រហ័សចឹងទេត្រូវទៅរកវិធីជួយគេទោះជាយ៉ាងណាក៏ដោយត្រូវទៅជួយគេតែគេត្រូវឆ្លងកាត់ឋាននរកមនុស្សដូចជាយមរាជមិនងាយនិយាយគ្នាទេប៉ុន្តែស្អីមុនទៅដល់ឋាននរកត្រូវឆ្លងកាត់មេខ្មោចមុខខ្មៅគេជាអ្នកក្តាប់ព្រលឹងបើព្រលឹងនៅលើដៃរបស់គេមិនងាយចាប់ជាតិបានទេត្រូវតែទៅនិយាយជាមួយគេទៅគេជាមនុស្សស្រួលនិយាយទេបើនិយាយបានយើងអាចជួយគេបានអញ្ចឹងឆាប់ទៅជួយគេព្រមទៅខ្ញុំទៅមិនបានទេព្រោះខ្ញុំគ្មានសិលមានតែឯងទេដែលមានសិលហោះហើរបានទៅចោះទៅនិយាយជាមួយគេព្រមទៅអត់ទៅឥឡូវនឹងទៅខ្ញុំទៅយករាងកាយរបស់ខ្ញុំសិនអេទៅយកបានទេគ្រោះថ្នាក់ណាស់ណាខ្ញុំទៅណែអាយប្រុងធ្វើអីណាឆាប់លែងយើងព្រមទៅលោកគ្រូហាមមិនឲ្យយករបស់នេះចេញពីក្នុងវត្តទេណាបើយើងក្រាន់ទៅយកចេញទៅនោះវាយ៉ាងម៉េចមិនដឹងបើមិនដឹងទេក៏ហេតុទៅចុះយើងត្រូវយកចេញទៅហើយមិនបានទេគេក្រាន់ទៅខ្ចីរប្រើមិនបានបើចឹងយកឲ្យប្រាក់មិនបានបើចឹងយកឲ្យការប្រាក់មិនបានថាម៉េចទៅThank you.
ើយត្រូវតែដោះលែងគេនេះភ្លាមឯងគឺជាប្រាស់យូរហើយមិនមែនទេប្រាស់អាខ្មោចខ្មៅឯងគ្មានការគួសមសោះយើងគឺជាមិត្តភក្តិរបស់ព្រះយូឡៃឯងធ្វើរបៀបនេះឯងគង់តែដឹងទៅថ្ងៃក្រោយជាមិនខានទេឯងចាំតែមើលទៅអេអេអេកុំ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 អាសំរាមឆាប់ទៅហៅស៊ីកៅមកជុំយើងអេអេឆាប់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 សិនតាមការពិតខ្ញុំអត់មានស្គាល់ស៊ីកៅណាទេចំណែកលោកមានដំណោះជាមួយគេមែនទេឥឡូវចេះទៅចុះឲ្យវានៅមកខ្ញុំសិនទៅបានទេបានដំណោះជាមួយគេមែនទេឥឡូវចេះទៅចុះឲ្យវានៅមកខ្ញុំសិនទៅបានទេបានបានប្រយោជន៍អីទៅប្រយោជន៍ឯងអត់មានប្រយោជន៍អីទេក៏ប៉ុន្តែខ្ញុំជួយកាត់កញ្ចក់ជើងជូនលោកទៅចុះតែយ៉ាងម៉េចដែរថយចេញទៅចុះខ្លួនមាសរបស់ឯងម្ដងទៅយកខ្លួនមាសខ្ញុំម្ដងបានប្រយោជន៍អីទៅមិនបានទេក្រាន់ទៅយកមកមើលក៏បានដែរយកមកមើលចង្រៃវាយកដូរក៏ដូរយើងសុកចិត្តតែជុំតែជុំយើងមកជួយឯងឯងទោះជាយ៉ាងណាក៏ដោយយើងមិនឲ្យឯងស្លាប់ចោលយើងទេយើងនឹងជួយឯងទៅយករូបវាយមកសិនកាយមិញតែយល់ប្រមដូរជាមួយរូបមាសរបស់យើងឥឡូវមិនគេយកពលឹងគេថយណែអាចងៃមកពីណាមកខ្លួនដូចជាខ្មោចអញ្ចឹងវិវងហើយមកដល់ឋានកដាលវិញណាបើមិនចូលចិត្តឋានកដាលត្រឡប់ឋានរក់ដល់តែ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 ណែឈប់សិនត្រឡប់ទៅវិញយ៉ាងមិនកើតខ្លួនមាសរបស់ខ្ញុំត្រូវគេយករបស់ហើយអូយខ្លួនមាសក៏ត្រូវបាត់បង់ដែរតាចងតាចងតាចងយើងធ្វើតាមបញ្ជារបស់លោកគ្រូលុះត្រាណាតែលោកគ្រូបានសម្រេចកិច្ចការណែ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 មានការអីនិយាយគ្នាសិនខ្ញុំសូមបោះឈប់សិនឈប់សិនណែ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 ធ្វើយ៉ាងនេះមិនខាតទេដូចជាជ្រុលពេកហើយយ៉ាងហោចណាស់ក៏ខ្ញុំជាម្ចាស់ដីនៅទីនេះដែរអើយជាងបាននិយាយរួចហើយថាកុំធ្វើយ៉ាងហ្នឹងណែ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 ឯងស្ដាប់យើងបានហើយនៅមានរឿងអីទេវតាទាំងអស់នៅខាងក្នុងគេនិយាយគ្នាថាពួកយើងបានតែតកតងជាមួយបីសាយគេមិនអាចនៅជាមួយពួកយើងបានទៀតទេឥឡូវគេត្រឡប់ទៅវិញអស់ហើយគេយកទាំងរូបចម្លាក់ទាំងអស់ទៅថែមទៀតផងខ្ញុំទៅជាមួយគេដែរហើយលាសិនហើយកុំប្រកាន់នឹងខ្ញុំអីលាសិនហើយណាសំទោសសំទោសមានរឿងអីចេះវាបោះហើយជីទៀនឯណាខ្លួនមាសរបស់ឯងហាខ្លួនមាសរបស់ឯងបាត់ទៅហើយឯងប្រកាសជាស្លាប់ជាមិនខានទេវាបោះហើយម្ចាស់ដីក៏ទៅណាបាត់ដែរម្ដងនេះវាបោះធំហើយអូយវាបោះមែនវាបោះមែនតែហើយស្អីក៏បាត់ទាំងអស់បាត់អស់ហើយអ
្រូទៅយើងលោកគ្រូទៅឆាប់ទៅលោកគ្រូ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 ទៅឯណាវិញយើងបាននិយាយប្រាប់ឯងហើយថាខ្លួនមាសរបស់ឯងមិនអាចយកចេញទៅប្រវៀននេះបានទេឥឡូវបាត់ទៅហើយអ្នកណាក៏គិតស្អប់យើងដែរយើងមិនអាចនៅទីនេះបានទេលោកគ្រូទៅលឿនទៅលោកគ្រូទៅទៅឲ្យឆាប់ឡើងលោកគ្រូទៅលោកគ្រូសំបីតែព្រះក៏ខឹងនឹងយើងណាទាំងអស់គ្នាក្រោកឡើងពេលនេះខ្ញុំទាល់ច្រអើយណាអេជួយយើងលើកគេនិយាយថាលោកយានប៉ៅធានពេញចិត្តនឹងនាងណាមែនទេហ៎ហ្មងមិននិយាយឲ្យយើងអញ្ចឹងអស់ពួកគ្នានេះគួរអស់ចាទេនិយាយអស់និយាយអស់ហីដល់ណាឈប់សិនយ៉ាងម៉េចហៅខ្ញុំហ៎ខ្ញុំមិនត្រូវការយកលុយទេអ្នកទាំងពីរត្រូវការខ្ញុំទេអូថៃក៏មិនត្រូវការខ្ញុំក៏ត្រូវការដែរទៅជាមួយខ្ញុំមុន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 អត់បានទេទៅជាមួយយើងវិញអ្នកនិយាយទៅមើលធ្វើយ៉ាងម៉េចបានអ្នកសប្បាយចិត្តរៀបការជាមួយបងកុំនិយាយលេងរៀបការជាមួយបងរៀបការជាមួយខ្ញុំឲ្យឈប់ធ្វើមេមាន់ហ្នឹងម៉ែណាយប៉ិនម៉ែណាយបាត់ម៉ាណាយល់ព្រមខ្ញុំឡោះហ៊ានមកក្រាបខ្លារហស្សនាមសង់ឈួតឬជីទៀនយល់ព្រមទទួលនាងប៉ៅសាវអ៊ីធ្វើជាប្រពន្ធរបស់ខ្ញុំទោះបីជាតិនេះឬជាតិក្រោយខ្ញុំមិនភ្លេចពាក្យសន្យាជាដាច់ខាតខ្ញុំជាមនុស្សនៅក្រៅមនុស្សប្រុសរាប់ពាន់អ្នកបងសុខចិត្តទទួលខ្ញុំជាប្រពន្ធមែនទេមិនអីទេខ្ញុំយល់ព្រមអស់ចាបងស្រឡាញ់ខ្ញុំមែនទេបងស្លាញ់ស្លាញ់នាងស្លាញ់ដល់ណាទៅស្លាញ់ដូចស្លាញ់តាជុងអញ្ចឹងដូចស្លាញ់តាជុងហ៎មែនទេបងពិតជាស្លាញ់ខ្ញុំដូចតាជុងមែនទេខ្ញុំខ្លាចតែបងទៅស្លាញ់ស្រីផ្សេងក្រៅទៅទៅដូចគ្នាដូចគ្នាអស់ចាអស់ចាបងមិនសុបាយចិត្តទេសុបាយចិត្តអូយសុបាយចិត្តណាសុបាយចិត្តណាណាស់បាញ់កុំទេវតាភ្លាមទៅស្ដីថ្មនោះបាញ់កុំរួចហើយយើងនាំគ្នាទៅណាខ្លាចក្រែងតែមិនទាន់ទេរឿងអីមិនទាន់ព្រោះថាវាត្រូវតែទាន់បើប្រសិនជាទេវតាមកស្រឡាញ់មនុស្សលោកទេវតាទាំងអស់គ្នានឹងដាក់ទោសនឹងដាក់ទំនាយយើងខ្លាចទៅជាគុលឈើខ្លាចក្រែងវាមិនទាន់ទៅជាគុលឈើខ្ញុំមិនអាយបងឯងនិយាយអញ្ចឹងទេមកជើងរបស់បងនេះមែនហើយចឹងរៃណាស់ហេតុអីមកជាបងឯងកុហកខ្ញុំកុំអាននិយាយអញ្ចឹងតែឯងថ្វាយបង្គំទេវតាសិនទៅលឿនណាស់ខ្ញុំមិនរៀបការជាមួយគុលឈើទេបងឯងស្មានតែខ្ញុំជាមនុស្សឆ្កួតទេមិនអីទេមិនអីទេមិនអីទេរៀបការជាមួយគ្នាហើយទៅរួចស្រេចហើយតែនេះមកស្បាត់រួចហើយណាបងឯងជាអ្នកស្បាត់អញ្ចឹងនេះមិនរៀបការក៏ហេតុចុះតែត្រូវឈប់ធ្វើជាពេស្យាចាស្ដាប់បានទេកុំមករវល់នឹងខ្ញុំណានាងចង់លេងសើចជាមួយខ្ញុំមែនហើយខ្ញុំចង់លេងសើចជាមួយនឹងបងទេវតាមានអីគួរឲ្យអស្ចារ្យទៅបងមិនស្រឡាញ់ខ្ញុំទេបងឯងស្មានតែខ្ញុំមិនដឹងទេការពិតខ្ញុំដឹងច្បាស់ណាមកដល់នេះខ្ញុំអស់សង្ឃឹមហើយខ្ញុំគ្មានសល់អីទៀតទេខ្ញុំអស់លីងហើយបើសិនជាបងមិនត្រូវការខ្ញុំទេនោះខ្ញុំក៏គ្មានសេចក្តីស្នេហាដែរកុំកុំខ្ញុំមិនត្រូវការសេចក្តីស្នេហាទៀតទេខ្ញុំមិនត្រូវការអ្វីទាំងអស់ជួយផងជួយផង
ម្លាប់ទាំងនាងផងវានឹងគ្រប់ចំនួនស្រី49នាក់លោកគ្រូឥឡូវនេះយើងយកខ្លួនជីកកងតម្លាក់ទៅខាងក្នុងទោះបីជារោគរបស់នោះឃើញក៏របស់នោះវាខ្ទេចខ្ទីអស់ហើយដែរឯងមកដល់ហើយទោះជាយ៉ាងណាក៏ដោយឯងនេះព្រៀបបានដូចជាសត្វស្លាប់អញ្ចឹងអូយើងមកលោកតាច9ជាតិឯងស្មានតែយើងស្លាប់ឯងមិនបានទេវាយយើងផងឯងស្លាប់យើងបានទេស្លាប់ទៅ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 ឯងត្រូវតែស្លាប់ស្លាប់នៅក្នុងដៃរបស់ឯងស្លាប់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 ទៅស្លាប់ទៅជាបានចោះចាជាមួយថ្នាក់លើរួចហើយបើឯងព្រមចោះចាញ់វិលត្រឡប់ទៅវិញក្រាន់តែតម្លាក់គន់សាក់ឯង3តម្លាក់តែប៉ុណ្ណោះទេឆាប់វិលត្រឡប់ទៅវិញតែឯងសម្លាញ់វាចោលសិនឯងត្រូវតែស្ដាប់តាមការពិតយើងចង់សម្លាប់ឯងយូរណាស់ហើយព្រោះតែឯងទើបបានយើងមានរឿងបែបនេះខ្មោចខ្មៅលោសានលោកគ្រូរបស់យើងបានដូរបេះដូង1000ឆ្នាំឲ្យយើងឯងធ្វើយ៉ាងណាក៏យើងមិនស្លាប់ដែរមិនស្លាប់ជាដាច់ខាតនឹងជាបេះដូង1000ឆ្នាំរបស់ឯងអមិនក៏អញ្ចឹងលោកគ្រូក៏ហកខ្ញុំលោកគ្រូលោកគ្រូលោកគ្រូគេធ្វើរបៀបនេះក្រាន់តែបញ្ឆោតឯងឯងធ្វើការឲ្យគេតែប៉ុណ្ណោះទេលោកគ្រូលោកគ្រូក៏ហកខ្ញុំលោកគ្រូក៏ហកខ្ញុំឯងនេះចង់ជាល្ងងមែនអាមនុស្សល្ងងបើគេមិនក៏ហកឯងគេទៅក៏ហកណាទៅវិញទេឥឡូវឆាប់និយាយបើមិននិយាយយើងស្មាប់ឯងឈប់សិនខ្ញុំព្រមនិយាយកាលនោះព្រះយូឡាយមិនចង់ឲ្យលោសានមកខ្មៅចុះមកឋានកណ្ដាលគ្រាន់តែរឿងប៉ុណ្ណឹងបានយកស្បែកលោសានយកទៅលាក់នៅក្រោមព្រះនាងគង់ស៊ីអ៊ីមក្រោយមកលោសានមានគំនុំយ៉ាងខ្លាំងគាត់ដេញទេវតាទាំងអស់លោសានបានធ្វើឲ្យគេទាំងអស់គ្នាបាត់ចំណឿលើឯងយប់នេះគឺជាយប់ប្រច័ណ្ឌបាំងឆ័ត្រគេនឹងយកអំណាចរបស់គេត្រឡប់មកវិញបានជាមិនខានឯងទាំងអស់គ្នាប្រុងតែស្លាប់ទៅយើងគ្មានយោបល់អីទៀតទេយើងប្រាប់ឯងអស់ហើយច្បាស់ជាមនុស្សស្លាប់ច្រើនណាស់អាឡុងណាយើងគ្មានពេលទៀតទេឆាប់ឡើងទៅលើវិញភ្លាមបើមិនអញ្ចឹងទេឯងច្បាស់ជាត្រូវនៅឋានកណ្ដាលនៃអស់មួយជីវិតណាស់ទៅឆាប់ឡើងកុំអាលទៅឲ្យដុំថ្មមកខ្ញុំវិញសិនមកខ្ញុំមិនទាន់ចង់ស្លាប់ទេឯងមិនទាន់ចង់ស្លាប់ឯងមានអ្នកឃើញទេតែជុងហើយនឹងមនុស្សដទៃដែលត្រូវឯងសម្លាប់នោះគេចង់ស្លាប់ដែរបានជាឯងសម្លាប់គេឥឡូវនេះឯងចង់បានដុំថ្មបេះដូងនេះទៅវិញដើម្បីបំរើលោសានមកខ្មៅនេះតទៅទៀតគឺឯងដើរសម្លាប់មនុស្សទៀតមែនទេឯងសម្លាប់មនុស្សមិនទាន់អស់ចិត្តទេហេតុអីបានជាឯងចង់សម្លាប់មនុស្សខ្លាំងម្ល៉េះជាក្រោយសុំកុំឲ្យខ្ញុំកើតជាមនុស្សលើយើងចាត់ការរួចហើយឆាប់រត់ទៅវិញតែឆាប់រត់តែខ្ញុំទៅបានទេហើយឯងឈួតទេឯងនៅមិនបានទេខ្ញុំមិនទាន់ចាត់ការជាមួយនឹងអាឡោសានស្បែកខ្មៅវាជាគៀតកោសំខាន់ណាអាឡូអាឡូអ
នេះមែនអីឥឡូវនេះយើងត្រូវតាំងសិលដំណាំកម្លាំងធៀបឯងត្រូវទៅជួយយើងចាញ់ឬឈ្នះយើងសង្ឃឹមលើឯងស្ដាប់បានទេស្ដាប់បានហើយចុះយើងស្លាប់មិនអីទេលោកគ្រូត្រូវប្រសាលបងមើលមិនកើតទេមិនកើតទេលោកគ្រូហាមាត់ព្រាមទៅហាមាត់ប៉ិនមែនហើយហាមកើតទេលោកគ្រូលោកគ្រូយ៉ាងម៉េចដែរលោកគ្រូលោកគ្រូលោកគ្រូឯណាមិនសៅមាសចូលចូលយ៉ាងម៉េចដែរឯមិនក៏មិនឃើញសៅមាសលោកគ្រូចូលចូលក្នុងពោះរបស់យើងអស់ហើយពេលដែលកំពុងតែល្បាយយ៉ាងនេះលោកគ្រូធ្វើឲ្យទៅជាបែបនេះមិនសៅមាសចូលក្នុងខ្លួនរបស់យើងដូចជាចម្លែកដល់ហើយមិនដឹងយ៉ាងម៉េចទេឥឡូវឆាប់ជុះមើលវិញលោកគ្រូឆាប់ជុះបញ្ចេញសៅមាសមកវិញព្រាមមកលោកគ្រូចូលពោះជុះមិនចេញប្រហែលថ្ងៃហើយអូអញឃើញហើយនៅសល់ថ្មីមាស២គ្រាប់
អីអើយលោកគ្រូលោកគ្រូលួចពីណាមកលោកគ្រូគាត់នឹកខ្ចីប្រើសិនថាវាបោះធំណាលោកគ្រូលោកគ្រូមកដល់នេះជួយខ្ញុំជាលើកចុងក្រោយបំផុតលោកគ្រូធ្វើយ៉ាងម៉េចឲ្យទៅវាប្រមហាមាត់ណាយោជើងមិនទាន់អស់លទ្ធភាពសម្រាប់ឯងទេឯងត្រូវតែស្លាប់ជើងក៏មិនខ្លាចឯងដែរបើសិនណាជាឯងព្រមចោះចែកលុតជង្គង់ថ្វាយបង្គំយើង៣ដងយើងនឹងឲ្យឯងរួចខ្លួនឯងសាច់ដូចជាស្រួលពេកហើយជីទៀវជីទៀវជុងអ្នកសុំទៀននោះត្រូវនៅសុំទៀន20ឆ្នាំទៀតតែឥឡូវគេស្លាប់បាត់ទៅហើយមុននឹងគេស្លាប់គេបាននិយាយថាគេសុំនៅជាអ្នកសុំទៀនដដែលឯអ្នកលោកខ្លួននោះបានឈុតមកគេខ្ទេចខ្ទីអស់ហើយគួរអាណិតណាស់ចំណែកយិនតៅធាននោះសាហាវជាងមុនបានសម្លាប់មនុស្សរាប់មិនអស់ទេហើយរឿងនេះគិតយ៉ាងម៉េចទៅរឿងនេះវានៅតែបរាជ័យហើយបរាជ័យអារ៉ាស់រឿងនេះគឺខុសមកពីខ្ញុំខាត់មិនតាន់កុំអីគ្មានរឿងបែបហ្នឹងតែមែនហើយខាត់មិនតាន់តែជុងគេជាអ្នកសុំទៀនពិតប្រាកដមែនតែមុននឹងគេស្លាប់គេមិនបានដឹងខ្លួនឯងថាគេឈ្មោះតាសៃនោះទេនេះជាកិត្តិយសរបស់គេណាអ្នកទាំងអស់គ្នាមើលចុះមើលមួយជីវិតនេះគេឈប់ទៅជាអ្នកសុំទៀនទៀតហើយមែនតែមុខរបស់ CD ខូចមែនប៉ុន្តែឥឡូវនេះយើងឈប់លក់ខ្លួនទៀតហើយរសជាតិនេះគេបានខ្លាយខ្លួនទៅជាអ្នកលក់តៅហ៊ូយ៉ាងពិតប្រាកដចំណែកយានបើធានកាច់សាហាវបំផុតនោះមុននឹងគេស្លាប់គេបានដឹងពីកំហុសរបស់គេមិនចាំធ្វើជាមនុស្សទៀតទេឥឡូវនេះគេបានខ្លាយខ្លួនទៅជាសត្វជ្រូកទៅហើយអូជាតិនេះទៅជាសត្វជ្រូកអនាគតជាតិច្បាស់ជាបានភ្លឺស្វាងហើយអ្នកទាំងអស់គ្នាគិតមើលតើបង្ក្រាបនេះម្ដងនេះឈ្នះឬក៏ចាញ់ណែតែនេះជាយ៉ាងណាក៏ដែរលោហានបង្ក្រាបនេះមិននៅក្នុងលោកនេះទៀតទេអើយខ្ញុំចង់ឲ្យយើងគាត់លេងសើចជាមួយគេទេយើងមិនចង់ឲ្យគេស្លាប់នោះទេឥឡូវនេះបែរជាមានជីកង់បង្ក្រាបនេះទៅវិញណាហើយឯងបានជាអញ្ចឹងអត់ហើយឯងបានជាមនុស្សទីនេះទៅវិញដូចជាខ្លាចមែនមែនហើយមែនឥឡូវនេះខ្ញុំឡើងបនស័កហើយនេះមានតែតាំងបនស័កចាប់ដើមបង្ក្រាបនេះថ្ងៃនេះឯងខ្លាច
ូនតែជាតំពូលបង្ក្រាបអ្នកទៅហើយតើឯងមានអារម្មណ៍យ៉ាងណាដែរទៅខ្ញុំនឹងស្វែងរកសន្តិភាពជូនដល់មនុស្សលោកឲ្យគេស្គាល់ដឹងពីចិត្តមេត្តារបស់ទេវតាឋានលើហើយឲ្យគេចងចាំថាទីណាមានស្នេហាទីនោះគឺឋានសួគ៌